ហាវានៅត្រង់យើងទៅជំពាក់នឹងរឿងរបស់គេនោះទេតាហ្នឹងហើយ។ យើងត្រូវឲ្យមកឃើញបញ្ហានៅក្នុងចិត្តរបស់យើងហ្នឹងហើយ។ យើងសិក្សាបរមត្តធម៌ដូចតាំងពីសេចក្តីផ្ដើមមកហ្នឹង វាត្រង់ថារឿងវាជារឿងហើយ ក៏ប៉ុន្តែបកតាអ្វីអ្វីដែលកើតវាត្រឹមត្រូវតាមបច្ច័យ។ យើងស្ដាប់ឲ្យបានត្រង់ថា រឿងហ្នឹងមិនត្រូវចិត្តយើងមែន ប៉ុន្តែត្រូវនឹងការពិត។ ឥឡូវសួរ ឃើញទេ តែយើងនៅតែទៀមទាចង់ឲ្យរឿងហ្នឹងត្រូវនឹងចិត្តយើង ឃើញទេ តើត្រូវនឹងចិត្តយើងហ្នឹង វាត្រូវនឹងការទៀមទារបស់យើង ត្រូវនឹងចំណងរបស់យើង អញ្ចឹងតើវាបានសច្ចញាណហ្នឹងមកពីណា? វាគ្រាន់តែត្រូវតាមចិត្តយើងចង់ហើយ។ រឿងដដែលហ្នឹងត្រូវនឹងចិត្តយើងមែន តែតោះនឹងចិត្តអ្នកដទៃ អញ្ចឹងជ្រោះគ្នាបាត់ហើយហ្នឹងហើយ។ ព្រោះបើទៀមទាទៅតាមចិត្តរៀងខ្លួន វានៅក្នុងរឿងកលាហល រឿងអតិថិយើងត្រូវទិដ្ឋិអ្នកឯងខុសមុសាហ្នឹង រឿងវិវាទដោយទិដ្ឋិ។ ប៉ុន្តែសម្មាទិដ្ឋិអត់ទេ អត់មានយកការយល់ត្រូវរបស់យើងទៅឆ្លោះជាមួយអ្នកដទៃដែលយល់ខុស អត់ទេ ខុសតែឯងទៅ យើងអត់បានទៅឆ្លោះជាមួយទេ អត់មានទៅទាស់ អត់មានទៅស្អប់អី មើលងាយមើលថោកអីអ្នកដទៃអីទេ អត់មានយកជីវិតទៅជាប់ជំពាក់វគ្គវិនឲ្យលិចទៅជាមួយអី អត់ទេ។ ដំណើរផ្លូវទៅទីបំផុតទុកសម្មាទិដ្ឋិទៅហើយ។ បើត្រូវគ្នាទិដ្ឋិសាមញ្ញតាក្នុងសារនិយធម៌ណា មានទិដ្ឋិត្រូវត្រង់ដូចគ្នា អញ្ចឹងក៏ជាកល្យាណមិត្តនឹងគ្នាអញ្ចឹងទៅហ្នឹងឯង។ ប៉ុន្តែអត់មានទៅស្អប់ទៅឆ្លោះទៅតោះទេ ទៅស្អប់ឆ្លោះតោះអានឹងជំពាក់វគ្គវិនហើយ អាហ្នឹងគឺបានតែយកជីវិតរបស់យើងទៅជំពាក់នឹងអ្នកអតីហើយ ជំពាក់គឺស្លាប់ទាំងអស់គ្នា ដូចសត្វប្រើស្នែងចងេចងាង ភ្លេចគិតអារឿងស្នែងនៅក្បាលទៅ ឃើញខ្នាញ់រត់ជួលគ្នាបុកគ្នាពឹប ជំពាក់ស្នែងគ្នា រើលេងរួច រើរៀងខ្លួនណា រើទៅវាអត់រួច ធ្លាក់ទឹកជាប់បន្លាហើយស្លាប់ទាំងទីហ្នឹងចឹងទៅ។ អាហ្នឹងរឿងយើងយកជីវិតរបស់យើងទៅជំពាក់វគ្គវិននឹងរឿងអ្នកដទៃណា អាហ្នឹងគឺស្លាប់ទាំងអស់គ្នា រឿងវត្តដាក់ទាំងអស់គ្នាហ្នឹង។ បើយើងយកពាក្យស្លាប់ហ្នឹងមកនិយាយហ្នឹង វាជាប្រធាននៃវត្តទុក្ខហ្នឹងឯង។ អញ្ចឹងវានៅត្រង់ថា សមាទិដ្ឋិនៃពុទ្ធបរិស័ទយើងអត់មានរឿងដែលត្រូវទៅជំពាក់វគ្គវិននឹងអ្នកដទៃដែលគេយល់ខុសយ៉ាងម៉េចយ៉ាងម៉េចទេ អាចណែនាំបានជួយបានក៏បានទៅ ដោយលោកសិទ្ធិអនាថបិណ្ឌិតគាត់លើកឡើងជាមួយនឹងពួកទាំងអស់ហ្នឹង ពួកទាំងអស់ហ្នឹងក៏អៀនអន់អោនក៏សំយំចុះអីចឹងទៅ មិនបានមកយល់ត្រូវតាមលោកសិទ្ធិអីមែន ប៉ុន្តែលោកសិទ្ធិទៅក្រាបទូលព្រះរាមាពភាអំពីពាក្យទាំងអស់ហ្នឹង ព្រះរាមាពភាប្រកាសសម្ដែងឲ្យភិក្ខុទាំងឡាយរៀនពាក្យហ្នឹង។ យើងគេចង់និយាយថាគួរឲ្យសរសើរ សរសើរលោកសិទ្ធិអនាថបិណ្ឌិត គាត់មិនមែនត្រួតត្រងបត្រៃបីដក គាត់មិនមែនអីតតកៈខាងពហុសោតអី វាដូចជាចិត្តកហបតីអីចឹងទៅ គាត់អីតតកៈលើឧបាសកផ្នែកធម្មកថាអីចឹងទៅ ហើយឧបាសិកាកជុត្តរាអីតតកៈលើឧបាសិកាផ្នែកខាងពហុសោតអីចឹង។ លោកសិទ្ធិគាត់អីតតកៈខាងឲ្យទៀតហ្នឹង គាត់អត់មានត្រួតត្រងបរិយ័តចេះដឹងធัวអីច្រើនពហុសោតអីទៅទេ ប៉ុន្តែសម្មាទិដ្ឋិរបស់គាត់ជាព្រះអរិយបុគ្គល គឺថាគាត់យល់យ៉ាងម៉េច គាត់និយាយទៅតាមការយល់ឃើញត្រូវរបស់គាត់ហ្នឹង។ ព្រះរាមាពភាព្រះអង្គត្រាស់សម្ដែងពាក្យរបស់លោកសិទ្ធិហ្នឹងឲ្យវិខទាំងឡាយរៀន ហើយបានទៅជាប្រសូតមួយទៀតក្នុងអង្គត្រនិកាយតសកនិបាតហ្នឹង។ ប៉ុន្តែហ្នឹងគ្រាន់តែចង់រំលឹកថា លោកសិទ្ធិគាត់យើងដឹងហើយ គាត់ប្រកែកខាងទៀនហ្នឹង នៅមានចំណុចត្រង់ថាពាក្យរបស់គាត់ហ្នឹង ព្រះពុទ្ធអង្គគ្រប់គ្រង ហើយឲ្យវិខទាំងឡាយរៀនក្នុងការដែលថាសង្កត់សង្កិនវាទៈរបស់លទ្ធិដតី។ សង្កត់សង្កិនហ្នឹងមិនមែនទៅឆ្លោះទៅប្រកែកទេ សង្កត់សង្កិនហ្នឹងគឺជាកិច្ចរបស់ពុទ្ធបរិស័ទយើងណា គឺថាទី1គឺបានបរិបត្តិខ្លួនឯងហ្នឹង កម្ចាត់បងនៅកិលេសហ្នឹង ទី2គឺថាបានត្រួតត្រងព្រះបរិយត្តិធម៌ហ្នឹងឯង។